说人听明，雷阵雨里你我各安天命，冷雨快跌破互相倒影。ចាស់យល់ច្បាស់ស្ដេចគ្មានពាក្យកំ plaign ទេតែសូមព្រះអង្គប្រាប់ខ្ញុំម្ចាស់ដែរផ្ទាល់តែអ្នកម្នាងហួងគួយនិយាយរឿងចង់ទទួលឆៃឡានចូលក្នុងដំណាក់នោះតើពិតប្រកបដែរទេប្អូនស្រីព្រះអង្គហាក់បែបដូចជាមិនដឹងរឿងអ្វីទាំងអស់ដែលអាននិយាយនោះព្រះអង្គនាំពាក្យរិចបញ្ជាខ្លាំងខ្លាយគឺជាទោសស្លាប់ជាងបាននិយាយព្រះអង្គគឺឆៃឡានមានភាពឆ្លៀសវៃអាចយកចិត្តគេយើងពិតជាបាននិយាយថាប្រុងទទួលគេឲ្យចូលដំណាក់មកពីអ្នកនាងហួងអន្តរសាខ្លាំងពេកដែលជារឿងនេះប្រាំម្ចាស់ស្ត្រីមុនព្រះអង្គហាត់អីក៏ធ្វើអញ្ចឹងយើងជាស្ដេចផែនដីបានជាហាននិយាយទៅហើយនោះចាំរឹសថ្ងៃតែងតាំងឆៃឡានធ្វើជាស្នំខ្ញុំម្ចាស់សូមអរព្រះគុណព្រះអង្គអរព្រះគុណព្រះអង្គសូមថ្វាយបង្គំលាខ្ញុំម្ចាស់នឹងកូនស្រីសូមអរព្រះគុណសូមអរព្រះគុណម្ចាស់ជួយជីវិតអំស្រីក្រោកឡើងខ្ញុំម្ចាស់ធ្វើឲ្យម្ចាស់ផ្សងគ្រោះថ្នាក់គុណបុណ្យរបស់ម្ចាស់ខ្ញុំម្ចាស់ពិតជាគ្មានអ្វីតបស្នងទីអំស្រីកុំនិយាយអញ្ចឹងអីអញក៏ក្រោកឡើងតែសូមអរព្រះគុណអំស្រីក្នុងចិត្តរបស់យើងនៅមិនយល់ខ្លះមិននេះមានរឿងហេតុបន្តិចណាស់មិនតន់សួរឲ្យច្បាស់នៅដំណាក់ដើមតោងនៃសាច់រឿងនេះរឿងនេះតាក់ទងធំណាស់ខ្ញុំម្ចាស់ថ្លើមធំសូមម្ចាស់យល់ព្រមបំនោះទេខ្ញុំម្ចាស់មិនហ៊ានក្រោកឡើងទេព្រះមេម្ចាស់បានហើយបានហើយតើអំមានសំណុំពរអីក៏ខ្ញុំយល់ព្រមអំដែរក្រោកឡើងអរព្រះគុណម្ចាស់អំស្រីតាប់បច្ចៈខ្ញុំជួយយ៉ាងម៉េចស្នំឯងខ្ញុំម្ចាស់សូមបងជួយកូនស្រីខ្ញុំម្ចាស់ឆៃឡានផងទៅណាឆៃឡានបច្ចៈកូនស្រីរបស់អ៊ំម៉េចពួកឯងទទួលស្គាល់គ្នាយ៉ាងម៉េចវិញព្រះមេម្ចាស់អ្វីទាំងនេះជាចំណាព្រំនិខ័នឆៃឡានអរគុណអំស្រីស្លាកថ្មទាំងពីរនេះអាចផ្គុំគ្នាបានស្លាកថ្មនេះគឺខ្ញុំឲ្យតកូនស្រីខ្ញុំឆៃឡានមិនក៏នៅនឹងឯងទៅវិញអំស្រីតើមានរឿងអីហ្នឹងឆៃឡាននាងឆៃឡានឯងប្រាប់ខ្ញុំឲ្យដឹងមកមិនក៏ឯងមានស្លាកថ្មនេះចាប់តាំងពីខ្ញុំដឹងក្តីមកស្លាកថ្មនេះនៅជាប់នឹងខ្ញុំរហូតឆ
្នាំនេះឯងអាយុ24មែនទេអាយ៉ាឯងពិតជាកូនស្រីរបស់ខ្ញុំមែនខ្ញុំខំរកឯង23ឆ្នាំហើយខ្ញុំរកឯងឃើញហើយឈាមស៊ីនោះពិតជាឆុតមែនថាកូនស្រីខ្ញុំនៅចិត្តបងកើឆៃឡានជាកូនស្រីរបស់អ៊ំដែលប្រាប់គ្នា23ឆ្នាំនោះឯងត្រូវហើយអ៊ំពិតជាម្ដាយរបស់ខ្ញុំមែនទេបានស្លាកថ្មនេះជាសញ្ញាក៏ឯងមិនជឿដែរមិនក៏ម្ដាយឯងមិនបានប្រាប់ឯងថាអ្នកណាឲ្យស្លាកថ្មនេះដល់ឯងទៅម្ដាយរបស់ខ្ញុំឯងពេលខ្ញុំបានដឹងក្តីនោះឪពុកម្ដាយខ្ញុំបានចែកឋានខ្ញុំគ្មានម្ដាយទេឆៃឡានឥឡូវឯងទទួលស្គាល់អ៊ំស្រីវិញគឺអាចមានម្ដាយហាញ់តាមែនហើយខ្ញុំខំរកឯងច្រើនឆ្នាំហើយខ្ញុំពិតជាម្ដាយរបស់ឯងមែនបានចាំចង់រកខ្ញុំខ្លាំងម្ល៉េះហេតុអីក៏មកចង់យកខ្ញុំទៅឲ្យគេតើមានម្ដាយឯណាសុខចិត្តយកកូនស្រីខ្លួនទៅឲ្យគេនោះឯងមានដឹងថាថ្ងៃដែលឯងកើតមកនោះពុកឯងបានចែកឋានតើជាថាយើងជាមនុស្សអពមង្គលគឺត្រូវតែលក់ឯងឲ្យទៅគេម៉ែក៏លួចយកឯងទៅជូនបងស្រីជាដូនមួយសាច់ឆ្ងាយកាលនោះម៉ែបានយកស្លាកថ្មដែលពុកឯងជូនដល់ម៉ែនេះមួយពុះចែកជាពីរគឺសង្ឃឹមថ្ងៃក្រោយគង់តែមានថ្ងៃមួយសំអាងស្លាកថ្មមួយចំហៀងនេះទទួលស្គាល់ឯងវិញកាលនោះម៉ែហើយទៅតល់ច្រកសំណាងបានលោកស្រីជីចិត្តល្អទទួលយកម៉ែម៉ែបានត្រោកឯងដែរតែភូមិបងស្រីជាដូនមួយស្នាក់នៅកើតអាសន្នទៅរូបខ្លះក៏រើចេញខ្លះក៏ស្លាប់បានតមកក៏បាត់ដំណឹងគាត់ជាប់រហូតហេតុដូច្នេះទើបម៉ែបាត់បងឯង24ឆ្នាំមកនេះ24ឆ្នាំមកនេះម៉ែនឹកនេះកូនទាំងយប់ទាំងថ្ងៃស្នើសុំទេវតាឲ្យអាណិតអាសូរដល់ម៉ែសង្ឃឹមថាអាចឲ្យម្ដាយកូនយើងជួបជុំវិញថ្ងៃនេះម៉ែបានជួបឯងវិញម៉ែសប្បាយចិត្តណាស់ម៉ែដឹងខ្លួនថាខុសហើយកូនអត់ជាស្រ័យឲ្យម៉ែទៅណាឆៃឡានអញកុំចឹងអីតាមពិតមនុស្សច្រើនម្ល៉េះអាចជួបជុំម្ដាយខ្លួនឯងវិញពិតជារឿងមួយដែលមានសុភមង្គលណាស់ឯងគួរតែហៅម៉ែមកម៉ាត់ទៅម៉ែពិតជារកកូនយ៉ាងលំបាកណាស់អាចជាស្រ័យឲ្យម៉ែទៅណាម៉ែកូនម្ដាយដោយសារម្ចាស់ផ្សងគ្រោះថ្នាក់ជួយសង្គ្រោះទើបអាចជួយកូនឡានវិញខ្ញុំម្ចាស់មិនបានអប់រំកូនជាកំហុសម្ដាយនាងច្មក់នេះបង្កគ្រោះគ្រប់ទិសទីក៏មកពីខ្ញុំម្ចាស់ដែរមិនបាននៅក្បែរនាងអប់រំនាងក៏សូមម្ចាស់យល់ដល់ខ្ញុំម្ចាស់អត់ជាស្រ័យដល់កូនស្រីមួយនេះដែលបាត់បង់ទៅច្រើនឆ្នាំបានជួបគ្នាវិញប្រសើរទីឆៃឈាវអញគ្រែអ៊ំស្រីទៅលៀបឆ្នាំទៅប្រមេគួរតែទុកឲ្យខ្ញុំម្ចាស់វិញយើងមានពាក្យនិយាយជាមួយឯងឆៃឈាវបងប្អូនប្រអងមានទោសស្លាប់
តាមមួយអញជាមនុស្សក្នុងដំណាក់របស់ខ្ញុំហេតុអីក៏អញធ្វើអញ្ចឹងខ្ញុំម្ចាស់គាត់តែស្លាប់ខ្ញុំម្ចាស់មិនហ៊ានមានចេតនាពង្វក់ព្រះអង្គទេខ្ញុំម្ចាស់គ្រាន់តែឃើញព្រះអង្គមានចិត្តស្មោះចំពោះម្ចាស់ទុនភ្លន់ស្និទ្ធស្នាលតែចិត្តទុនមិនបានគិតកំណត់ផ្ដេសផ្ដាសចំពោះព្រះអង្គសូមម្ចាស់លើកលែងទោសសូមម្ចាស់លើកលែងទោសខ្ញុំម្ចាស់ផងបើអញពិតជាកូនស្រីអំជួយមែនហេតុអីក៏អញមិនឆាប់ទទួលស្គាល់គាត់បើជាមិនយឺតមិនលឿនពេលអញអង្គរគ្រោះកាយតែទទួលស្គាល់ព្រះមេម្ចាស់អពុកម្ដាយខ្ញុំម្ចាស់បានស្លាប់តាំងតែពីតូចក្រោយពេលអាណាថាតាមផ្លូវក៏ត្រូវគេទទួលចិញ្ចឹមខ្ញុំតែអំស្រីឃើញស្លាកថ្មខ្ញុំម្ចាស់ក៏មិនទទួលស្គាល់ដែរតាមពិតខ្ញុំម្ចាស់មិនដឹងពីប្រវត្តិខ្លួនឯងទេសូមម្ចាស់វិនិច្ឆ័យផងងើបមកឯងឡើងបានជាអំស្រីសន្មតអញជាកូនស្រីគាត់យើងច្បាស់ជាគោរពតាមអំណងគាត់តែអញត្រូវចាំយើងគ្រាន់តែទុកឱកាសដល់ឯងម្ដងនេះម្យ៉ាងវិញយើងបានអំស្រីមើលថែតាំងពីតូចបានចាត់ទុកគាត់ដូចជាម្ដាយខ្លួនឯងដាច់ខាតមិនឲ្យគាត់រងវិបត្តិអ្វីទាំងអស់សុំទុកប្រទេសចុះខ្ញុំម្ចាស់ច្បាស់ជាមើលថែម្ដាយឲ្យបានល្អព្រះមេឯងទៅមើលថែអំស្រីវិញទៅកុំឲ្យគាត់នឹកនេះព្រះមេម្ចាស់សុំថ្វាយបង្គំលីខ្ញុំពិតជាសប្បាយចិត្តណាស់កំររោគបានកូនស្រីខ្ញុំវិញណាអំស្រីឆៃឡានកន្សែងដៃពីនេះតាមពិតគឺខ្ញុំប៉ាក់ដាំឡាខ្ញុំគិតថាក្រៅពេលខ្ញុំចាញ់ពីវាំងក៏យកជូនម្ដាយរបស់ខ្ញុំតែបើអ្នកទាំងពីរមិនយល់ទាស់ទេខ្ញុំគិតថាជូនអ្នកទាំងពីរទុកជារបស់ជូនពោជប់ជុំគ្នាវិញអរគុណហើយឆៃឈៀវអរគុណណាស់ឆៃឈៀវមែនហើយពិតជាមិនស្មានថាឆៃឡានអាចជាកូនស្រីរបស់អ៊ំជួយសោះតាមពិតហេតុអីក៏អ៊ំហ៊ានសន្មតម្ល៉េះអូសៀវឆៃជឺបើឆៃឡានមិនមែនកូនស្រីខ្ញុំទេឯងមិនសមថាបានញ៉ាំបាយមួយយប់នេះទៅអេមែនហើយពួកឯងត្រូវចងចាំណាដាច់ខាតកុំរំលឹកពីការតាក់ទងខ្ញុំនឹងឆៃឡានប្រាប់គេឲ្យសោះជៀសវាងមានការឆ្លោះត្រួយប៉ះពាល់ដល់ម្ចាស់ក៏ប៉ះពាល់ដល់ឆៃឡានផងដែរអ៊ំស្រីអ៊ំពិតជាជួយកាត់ថ្លៃម្ចាស់សពគ្រប់មែនមែនហើយត្រីជៀនជូនេះគឺម្ដាយធ្វើដោយផ្ទាល់ដៃឯងភ្លក់ម្ដុំទៀតទៅអរគុណម៉ែឯងកម្របានញ៉ាំម្ហូបដែលម៉ែធ្វើណាស់ញ៉ាំឲ្យច្រើនទៅអ៊ំស្រីជួយក៏រវល់ចាប់ឲ្យឆៃឡានអីតាមពិតឆៃឈៀវក៏ចូលចិត្តញ៉ាំត្រីជៀនជូនេះដែរសៀឆៃជឺបើអ៊ំស្រីជួយចង់ចាប់វិញនោះច្បាស់ជាត្រូវចាប់ឲ្យកូនស្រីខ្លួនឯងហើយមកកបជូនម្លេះអ៊ំស្រីជួយហើយនឹងឆៃឈៀវអ្នកតាពីភាសាត្រីមិនបាច់ខ្ជាក់ឆ្អៅនោះទេមានតែត្រីជាជូបបងអត់ភ័យទៅបានណាមិនប្រាប់ទេនៅស្មានថាអ្នកតាពីជួយម្ដាយនឹងកូនផងសៀឆៃជឺខ្ញុំរៀបចំរបស់មួយជូនដល់ម៉ែណាអញជូនខ្ញុំទៅយកមកអញចង់យ៉ាងម៉េចអញចង់បោះអាក្រាតខ្ញុំម៉េចស្លាកថ្មនោះជារបស់ឆៃឈៀវនាងសន្យាខ្ញុំថាក្រោយពេលដែលរឿងហើយនោះនាងអាចសងគេវិញនាងមកជារើសយកស្លាកនោះដល់ខ្លួនឯងនាងនៅខ្លែងបន្លំជាកូនស្រីរបស់គាត់ទៀតខ្ញុំនឹងថាពេលនេះខ្ញុំនិយាយអីក៏អត់ប្រយោជន៍ដែរខ្ញុំហាក់តែត្រូវបង្ខំដែរនាងនឹងថាអ្វីមិញខ្ញុំនៅខាងក្នុងឃើញម្ដាយកូនគេទាំងពីរជួបគ្នាមិនទទួលស្គាល់គ្នាខ្ញុំពិបាកស៊ូទ្រាំដែរទេនាងមិនបាញ់ម្ដាយកូនគេទាំងពីរនាងមិនខ្លាចត្រូវរន្ទះបាញ់ទេល្អណាស់ឥឡូវខ្ញុំទៅគាល់ព្រះអង្គហេតុអីបានជានាងទៅគាល់ព្រះអង្គអើព្រះអង្គដាក់ទោសខ្ញុំអញយល់ថាខ្ញុំស្រួលចិត្តណាស់តែហ៎
ខ្ញុំក៏យល់ថាมันគាត់បែកឆាយជានឹងអ៊ំស្រីដែរម្យ៉ាងគឺអញទៅបោកអាក្រាក់ខ្ញុំឲ្យម្ដាយកូនគេទទួលស្គាល់គ្នាម្យ៉ាងវិញអញនឹងខ្ញុំទៅគាត់ព្រះអង្គឲ្យព្រះអង្គដាក់ទោសខ្ញុំប្រមាថស្ដេចមិនបានទេមិនបានទេផ្លូវទាំងពីរនេះសុទ្ធតែផ្លូវស្លាប់ទាំងអស់នេះព្រោះខ្ញុំមានផ្លូវទី3ជ្រើសរើសទេខ្ញុំគ្រាន់តែចង់រក្សាជីវិតទៅខ្ញុំខ្លាចម្លំកូនស្រីអ៊ំឈួយមកដល់ពេលនេះខ្ញុំគ្មានផ្លូវដាស់ទៀតទេมันខ្វល់ថាលើកនេះប្រហាជីវិតឬសម្លាប់បន្តិចម្ដងទេខ្ញុំក៏ព្រមទទួលដែរតែឆៃឡានខ្ញុំមិនចង់ឲ្យនាងស្លាប់ទេតែព្រមលិខិតចាត់ទុកខ្ញុំមិនអាចចែករឿងគ្រោះលើកនេះទេខ្ញុំមិននិយាយនាងមិននិយាយឬនេះមិនអាចមានគេដឹងនោះទេអញ្ចឹងនាងក៏អត់អីដែរប៉ុន្តែអាចស្ដាយក្រោយទេអាចត្រូវចាប់ទៅប្រមាថស្ដាយដូចខ្ញុំដែរទោះត្រូវរន្ទាបបាញ់ក៏ខ្ញុំនាំការសម្ងាត់នេះចូលមកជួបដែរប៉ុណ្ណឹងបានទេសៀវឆៃជឿអាចពិតជាល្អណាស់អញពិតជាល្អចំពោះខ្ញុំមែនថ្ងៃក្រោយខ្ញុំមានបានរងរឿងខ្ញុំច្បាស់ជាតបស្នងឯងនាងមិនបាច់តបស្នងខ្ញុំទេឲ្យតែនាងយកព្រមនឹងខ្ញុំល្អចំពោះអ៊ំស្រីឈួយនិងឆាយឈៀវទៅគ្រប់គ្រាន់ហើយមហាថ្លាក់វៃមិនដឹងថារាជនីឲ្យខ្ញុំចូលគាត់យកថ្មនេះព្រោះតែរឿងអីដែរទេម្ចាស់តូចត្រូវតែងតាំងជាស្រីស្នំរាជនីឲ្យម្ចាស់តូចចូលគាត់គ្រាន់តែជារឿងតូចតាមនីតិវិធីនាងមិនចាំបាច់ព្រួយចិត្តទេស្រីវៀងឆៃឡានមកដល់ក្រាបទូរាជនីស្រីវៀងឆៃឡានមកដល់ហើយខ្ញុំម្ចាស់ឆៃឡានសូមថ្វាយព្រះពររាជនីក្រោកឡើងសូមអរព្រះគុណរាជនីងើបមុខឡើងមនឹកស្មានថាស្រីវៀងម្នាក់មានប្រវត្តិតូចតាចមានចិត្តគំនិតល្អិតល្អន់ដល់ឋានៈអាចធ្វើព្យុះលៀងរវាងដំណាក់ទាំងពីរនៅអាចក្លាយជាស្រីថ្មីដែលប្រអងឋានៈថ្នមទៀតមើលទៅថ្មីដៃរបស់នាងគឺខ្លាំងជាងម្ចាស់ឯងទាំងពីរទៅទៀតណាខ្ញុំម្ចាស់មិនសូវយល់ន័យរបស់រាជនីទេខ្ញុំក៏ជាខ្លាំងធំបាយហ៊ានធ្វើឆ្កួតឡាប់នៅចំពោះមុខយើងផងហ៎ខ្ញុំមិនចាំហ៊ានទេព្រមេស្រីតាមដំណាក់ឋិតនៅក្នុងដៃយើងគ្រប់គ្រងទាំងអស់ឯងស្មាត់តែស្នៀតមូលបង្កាច់ម្ចាស់ស្ត្រីកពេចកពកអាចបាត់តាំងភ្នែកយើងហ៎នាងច្មាក់ដែលមិនដឹងធ្ងន់ស្រាលឯងដឹងថាកំហុសរបស់ឯងអាចធ្វើក្បាលរបស់ឯងធ្លាក់ដល់ដីដែរទេខ្ញុំមិនចាស់ដឹងទៅសំរេចជានេះឆ្លៀសវៃខ្ញុំមិនចាស់ខ្ញុំមិនចាស់ដូចជាហនុមានអញ្ចឹងមិនអាចគេចផុតពីកណ្ដាប់ដៃព្រះយូឡាខ្ញុំមិនចាស់ដឹងសម្រេចនេះទុកជីវិតផងសម្រេចនេះទុកជីវិតផងប៉ុន្តែទោះបីហនុមានក្បាលខូចយ៉ាងណាឲ្យតែវាយល់ការព្រមស្ដាប់តាមពាក្យព្រះយូឡាយក៏អាចមានសិលដូចគ្នាយើងជាអ្នកស្រឡាញ់ធនធានមនុស្សនាងដូចជាសេះផាយពន់យូរក៏ប៉ុន្តែសេះផាយពន់យូរក៏ត្រូវការមានអាចេះស្រឡាញ់សេះទើបបានខ្ញុំម្ចាស់ខ្លាំធំស្នាសម្រេចជានីមេតាប្រុសធ្វើជាអ្នកស្គាល់សេះអាចត្រង់ជាព្រះយូឡារបស់ខ្ញុំម្ចាស់ខ្ញុំម្ចាស់សុខស្លាប់គាត់បំរើរាជនីរាជបញ្ជារបស់ព្រះអង្គមានដូចតទៅតែងតាំងហ្វូជីងទៅជាស្រីស្នំជីងប្រទៀនតំណាក់ចុងឈួយប្រទៀនប្រាក់100តំលឹងគ្រឿងមាស6គ្រឿងប្រាក់36គ្រឿងពេជ្រ8សម្រាប់ក្រណាត់100កៃចំរាជបញ្ជា
រៀបចំតែចំណៃឲ្យយើងប្រាប់មេមិនដឹងថាអ្នកម្នាងមានអីផ្ដាច់ផ្ដាំឬក៏អត់ទេអស់ហើយសូមថ្វាយបង្គំលីខ្ញុំជាស្រីស្នំជីងខ្ញុំជាស្រីស្នំជីងខ្ញុំមិនមែនយកសពទេថ្ងៃក្រោយបានក្រែល្អសុខស្រួលម្លឹងបន្ទប់ដ៏ធំម្លឹងជារបស់ខ្ញុំហើយនៅមានកៅអីស្អាតស្បែកជើងនៅមានគ្រឿងអលង្ការថ្ងៃក្រោយខ្ញុំមិនមែនជាឆៃឡានដែលជាស្រីវាំងដ៏ថោកទាបទេខ្ញុំគឺជាស្រីស្នំជីងថ្ងៃក្រោយខ្ញុំត្រូវនៅលើក្រែងនេះខ្លាចជាស្រីដែលព្រះអង្គសព្រតិជាទីបំផុតក្រានទូព្រះអង្គអ្នកម្នាងហួងគួយឈៀនសូមចូលគាល់ចូលមកកណាថ្លៃពិសេសខ្ញុំម្ចាស់សូមថ្វាយព្រះពរព្រះអង្គក្រឡាងអស់ព្រះគុណព្រះអង្គនេះជាសម្លមន់ឆុងឆៅដែលអ៊ីឡានចំហុយថ្វាយព្រះអង្គដាក់ចុះតែព្រះអង្គតែខ្ចាល់អ៊ីឡានដែលសារតរឿងស្រីស្នំជិញទៀតមែនទេយើងសំជាមនុស្សមានចិត្តចង្អៀតដែរទេព្រះអង្គមានបតីតូលីមិនប្រកាន់ជាមួយអ៊ីឡានប៉ុន្តែអ៊ីឡានដឹងថាមិនគប្បីចំពោះព្រះអង្គថ្ងៃនេះមិនសមព្រះអង្គអាចជាស្រ័យជាពិសេសអូនក្រោកឡើងចាំនិយាយមិនបានការជាស្រ័យពីព្រះអង្គអ៊ីឡាននឹងក្រោកទេជើងមិនបន្ទោសនោះទេព្រះអង្គប៉ាត់មែននេះយើងយល់ពីមនុស្សសញ្ចេតនារបស់អ៊ំជួយហើយក៏យល់ពីចិត្តរបស់អូនប៉ុន្តែយើងទាស់ចិត្តនោះគឺអូនមិនថោកស្នេហ៍យើងមានចំពោះអូនកាលនោះយើងប្រើវិធីដើម្បីតែងតាំងអូនធ្វើជាអ្នកម្នាងមកជួយអូនគឺមកពីយើងមានចិត្តស្មោះចំពោះអូនតែប៉ុណ្ណោះប៉ុន្តែមិនស្មាននឹងយើងអាចប្រៀបស្មាននឹងដូចគ្នាໄວទៅអូនជួយស្រីផ្សេងតែមិនស្មាននឹងយើងអាចប្រើវិធីដូចគ្នាទៅដើម្បីជួយអ្នកផ្សេងនៅក្នុងជម្រៅចិត្តរបស់យើងគ្មានអ្នកណាអាចប្រៀបទឹមនឹងអ៊ីឡានបាននោះទេចំណាយអូនវិញអូនភ្លេចអារម្មណ៍របស់យើងព្រះអង្គអ៊ីឡានអ៊ីឡានក៏បីព្រះអង្គបានហើយអស់អីហើយអេហើយបានចូលមីរប៊ូពេលអ៊ីឡានរៀនជិះសេះវិលនោះធ្វើប្រហែលក្ដួលទៅអូនជិះសេះមែនទេមិនសមថាគ្មានយើងនៅក្បែរអូនអញ្ចឹងមិនដឹងថាព្រះអង្គថ្ងៃនេះអាចកំដរអ៊ីឡានជិះសេះវិលទេលឿនទៅលឿនទៅអ៊ីឡានជើងលែងដៃហើយត្រូវប្រយ័ត្នផងទប់ដំណឹង
អ៊ីឡានអ៊ីឡានអ៊ីឡានតើអ្នកមានយ៉ាងម៉េចទៅហើយថ្វាយព្រះពរព្រះអង្គព្រះអង្គមានលៀបធំអ្នកមានជាប់មានគោជាមួយខែហើយថាម៉េចអ៊ីឡានមានសាច់ឈាមជាហើយមែនទេគ្រប់យ៉ាងប៉ាត់ជាមានគោឯងពិតប្រាកដណាស់ទុំមកគុំមិនហ៊ានកំហុសព្រះអង្គនឹងអ្នកមានទៅអ៊ីឡានគឺជាការពិតខ្លាំងណាស់ទីបំផុតអូនសម្រាប់បំណងរបស់យើងអូនជិះបានធ្វើជាប្រមាដដាក់គេហើយសូមអបអរសាទរព្រះអង្គជួយត្រៃអរអ្នកម្នាងខ្ញុំម្ចាស់ចិត្តធ្វើជាមេដាខ្ញុំបាច់ជាអាចធ្វើជាមេដាអស់អំស្រីអំស្រីប្រមេម្ចាស់អស់មេលើទេខ្ញុំអាចប្រសូតបុត្រប្រុសស្រីថ្វាយព្រះអង្គហើយអ្នកម្នាងបានលះបង់ដល់ច្រើនម្លឹងទីបំផុតបានតបស្នងវិញហើយប៉ាត់មែនហើយអ្នកម្នាងមានមេត្តាដូចជាព្រះទេវតាច្បាស់ជាល្អចំពោះត្រង់មិនខានដាក់បញ្ជាទៅឬឋានល្អល្អនៅក្នុងរាជវាំងទាំងអស់ជើមកទុកឲ្យអ្នកនាងគួយទាំងអស់ពេលលូលីមីងខ្ញុំបញ្ជានៅក្នុងរាជដំណាក់ឆឹងឈិនបំរើម្ចាស់មានគុណសម្បត្តិត្រូវទទួលរង្វាន់អរគុណព្រះអង្គយើងចង់ឲ្យអ្នករកគ្នាដឹងថាយើងស្រឡាញ់អ៊ីឡានប៉ុណ្ណាណាសំទុបប្រទេចោះទុំមកគុំមិនឃើញអ្វីសោះហើយក្រាបទូលពួកយើងក៏មិនឃើញអ្វីដែរទុំមកគុំក៏មិនបានឃើញអ្វីដែរក្រាបទូលពួកឯងទាំងអស់គ្នានេះស្អីចេះចង់មើលឃើញស្អីទៅមិនដឹងអាចជួយយើងសៀឆាជឹងសំទុកប្រតិចាស់បាប្រអងយើងមកនឹងមានគេជួយដំណឹងហើយឥឡូវខ្ញុំជាម្ចាស់ឬអញជាម្ចាស់ចាំអញឲ្យមករៀនទេប្រមេម្ចាស់សេឆាជេអណាព្រះអង្គឆាជេនាងចេញទៅក្រៅទៅចាំអញព្រះអង្គមិនយើងមកចាត់ឲ្យអញមកទទួលខ្ញុំទៅកន្លែងផ្សេងហ៎ចាំខ្ញុំមកផ្លែតណាចាំមិញខ្ញុំតបតែអញ្ចឹងព្រះអង្គពេញចិត្តទេឆៃឡានថ្ងៃនេះព្រះអង្គមិនយើងមកដំណាក់ចង់ជួយទេក៏មិនក៏ហៅនាងទៅកន្លែងផ្សេងដែរហេតុអីក្រាញ់អញបានយកព្រមខ្ញុំថាថ្ងៃនេះអាចធ្វើឲ្យព្រះអង្គចាប់ស្លាកយកខ្ញុំទេថ្ងៃនេះព្រះអង្គពិតជាបានចាប់ផ្លាកនាងមែនប៉ុន្តែស្អីប៉ុន្តែព្រះអង្គស្រាប់តែមានការសំខាន់ត្រូវធ្វើមិនក៏ម្ដងណាតែងតែអញ្ចឹងខ្ញុំរងចាំព្រះអង្គនៅទីនេះរាល់ថ្ងៃខ្ញុំរងចាំកន្លះខែហើយឆៃឡាននាងត្រូវមានចិត្តអំណត់ខ្លះផងទៅនាងក៏គួរតែដឹងថាមានអ្នកម្នាងជាច្រើននៅតាមដំណាក់មានច្រើនណាស់ពិតជាច្រើនឆ្នាំក៏មិនបានជួបប្រភពម្ដងដែរអញនិយាយនេះបានន័យថាម៉េចអញចង់ឲ្យខ្ញុំដូចពួកគេអញ្ចឹងហ៎អូខ្ញុំដឹងហើយអញមានចេតនា
ខ្ញុំមានចេតនាខ្ញុំដឹងថាឯងឆ្លងខ្ញុំតាំងពីដើមមកឯងមិនចង់ឲ្យខ្ញុំត្រូវព្រះអង្គសពតិទេខ្ញុំប្រាប់ឯងចុះខ្ញុំជាមនុស្សរបស់ព្រះអង្គហើយឯងមិនបាច់ដេកសម័យទៀតទេឯងទៅចុះមុនខ្ញុំទៅខ្ញុំប្រាប់នាងឲ្យដឹងរឿងមួយថ្ងៃនេះព្រះអង្គមិនអាចយាងមកដំណើរចងជួយក៏ហេតុតែអ្នកម្នាងឈានមានកលអ្នកម្នាងជប់តជាក់ដូចជាតឹងគួរយាងទៅសម្រាប់ឯដំណាក់ឆៅស៊ីវជិះវាមឈួនយើងមានអារម្មណ៍អាប់សោះចង់ដើរមើលគ្រប់ទិសទីអ្នកម្នាងហួងគួយពិតជាខ្លាំងមែនមុននេះចូលមឈូទៅហើយអាចខ្លាចជាអ្នកម្នាងមិនអាចមានគាត់តែបែរជាមានគាត់ណោះធ្វើម៉េចទេមានវាសនាខុសគេជាងមិនអាចស្ញប់ស្ញែងបានច្រើនទេអាយ៉ាទោះជាមានពូជនាងក៏មិនច្បាស់ត្រូវថ្នាក់ថ្នមដែរប្រៀបដូចជាព្រះអង្គគ្រាន់តែឃើញអ្នកម្នាងហួងគួយមានគាត់សំបីកិច្ចការជាតិក៏ទុកម្ល៉េះបញ្ចុកត្រង់សោយគ្រឿងបើដល់ផ្ទាល់អញ្ចឹងម្ចាស់ស្ត្រីម្ដងនេះចាញ់ទៀតហើយមិនត្រង់ធ្លាប់បានឈ្នះទេក៏ម្ចាស់ស្ត្រីចូលចាក់ក្រោយប្រជាស្ត្រីនិយាយតាមគេអិចអាលមិនឈប់ឈោះផ្ទះមាត់ជើងឲ្យអញផ្ទះមាត់ណាម្ចាស់ស្ត្រីកំខ្ចាស់ខ្លាំងពេកជើងអប់រំពួកគេមិនបាច់ឯងលោកមាត់នោះទេម្ចាស់ស្ត្រីជាប់មានកូនគួរតែតាំងចិត្តស្ងប់ស្ងៀមចាំបាច់ប្រកាន់ប្អូនស្រីឲ្យទៀតធ្វើអីជាប់មានពុជនេះគឺអាចបដាយើងបានឲ្យសោះនោះហើយកុំភ្លេចថាឯងគ្រាន់តែជាអ្នកម្នាងពងគួយតែប៉ុណ្ណោះរឿងនេះខ្ញុំម្ចាស់ច្បាស់ជាចង់ចាំប៉ុន្តែមនុស្សស្រីគ្រប់រូបដែលនៅទីនេះសុទ្ធតែជាមហាសេនរបស់ព្រះអង្គសុទ្ធតែមានឱកាសប្រសូតបុត្រថ្មីព្រះអង្គយើងសូមបញ្ជូនអ្នករាល់គ្នាគួរកត់គូដល់អនាគតឲ្យបានច្រើនពលពាកសច្ចរិតកងបានផលល្អអំស្រីជប់ត្រូវទៅហើយយើងទៅវិញទៅព្រះមេម្ចាស់ស្ត្រីថ្វាយបង្គំលាកុំជាងលឿនពេកព្រះមេប្រយ័ត្នប្រកាយផងអះរឿងអីបាត់ជាស្រីខ្លាំងខ្លាំងម្ល៉េះម្ចាស់ស្ត្រីតតចុះជាថ្ងៃស្លាប់នៃបរិបស់ខ្ញុំម្ចាស់ដែលបានរំលូនថ្មីថ្មីខ្ញុំម្ចាស់យកសពឃើញបនវាកំសត់ខ្លួនណាស់ត្រូវបន្ទោសខ្ញុំម្ចាស់ឆ្នាំនោះក្រោយពេលជាប់មានគាល់អង្គឋានៈកានខ្ពស់មានកំណត់អាក្រក់ដាក់មិនដាស់សារបងប្អូនឯទៀតមិនឲ្យមានគាល់
តបនាំទុកឲ្យបាត់ត្រូវទទួលកម្មពីឥឡូវខ្ញុំម្ចាស់សោកស្ដាយណាស់មិនគាត់បីដល់បន់ដូច្នេះមកទីនេះដាត់សានជូនកុសលដល់វាសង្ឃឹមថាវាឆាប់បានចាប់ជាថ្មីក៏សង្ឃឹមថាជួយលោកបាបឲ្យខ្លួនឯងដែរប៉ែតលួងក៏បានប្រាប់ថារឿងរលូតបាត់គឺជារឿងចៃដន្យមួយទេយើងហាមឯងធ្វើផ្ដេសផ្ដាសនៅទីនេះប្រាប់ពាក្យពង្វក់គ្មានខ្យល់ការរលកអះរាជបុត្ររបស់ខ្ញុំម្ចាស់មកវិញហើយម្ចាស់សត្រីខ្ញុំម្ចាស់សំវរសំវរសងបុត្រខ្ញុំម្ចាស់វិញមកខ្ញុំម្ចាស់សំវរសងបុត្រខ្ញុំម្ចាស់វិញមកបុត្រមេដាមេដាដឹងខុសហើយសំទោសផងឆ្លាតមេដាដឹងខុសហើយអូទីបំផុតបុត្រមកវិញហើយខ្ញុំម្ចាស់សត្រីចុកពោះខ្លាំងណាស់អូឆ្លាតអញ្ចឹងណាស់បុត្រមេដាឆ្លាតណាស់ពេលលងស៊ីម្ចាស់ស្ត្រីយ៉ាងម៉េចហើយម្ចាស់ស្ត្រីហើយតែមានអារម្មណ៍ល្អយូរអង្វែងបណ្ដាឲ្យចុកណែនដើមទ្រូងបូករួមភ័យស្លន់នាំឲ្យប៉ះពាល់ដល់គាត់ខ្លះទូបង្គំអាចបើកថ្នាំថែបំពន់ម្ចាស់ស្ត្រីជាមិនខាននោះទេសូមលោកស្រីចងចាំជួយក្រានរំលឹកម្ចាស់ស្ត្រីផងអ្វីៗត្រូវតែមានប្រតិទូលាយពូជនាគទើបអាចរីកធំធាត់មានសុខភាពល្អខ្ញុំដឹងហើយអញ្ចឹងខ្ញុំសូមលាសិនហើយមេដាយានអូនតាមពិតកាត់មានរឿងអីធ្វើបុតខាងប៉ះពាល់ដល់គាត់អំអញមិញខ្ញុំបានជប់នឹងខាងសៀងនៅមានកង្ហាទាំងអស់នោះព្រមទាំងសមលចម្លែកប៉ិតជាព្រឺព្រួយខ្លាំងណាស់អាចជាកូនរបស់ខាងសៀងទេនិយាយតែផ្ដាខាងសៀងបានរំលូតបុតយូរយារហើយមានបុតឯណាតែខាងសៀងនិយាយដូចជាប៉ិតប្រកបណាស់ថាខ្លួនមុននោះមានគំនិតអាក្រក់ទើបនាំឲ្យបុតរបស់គេស្លាប់ហាត់នេះបាត់នាងក៏មករកនាងវិញឈូយិនក៏បានលើដែរត្រូវហើយលោកស្រីអំអញមិញខ្យល់តិចប្រិយចង្អងខ្នងខ្ញុំបានឃើញសមលចម្លែកនិងសម្លេងចម្លែកទៀតផងក៏ដូចជាលឺសម្លេងទីរក់យំល្វើយល្វើយនិយាយទៅផ្ដាស់ឯងមិញឯងនិយាយអញ្ចឹងចំពោះប្រភពម្ចាស់ស្ត្រីទៅចេញទៅសំថ្វាយបង្គំលីយិនអូនយិនអូនមេដាខាងសាំងថានាងធ្លាប់ដាក់បណ្ដាសាស្រីផ្សេងមិនឲ្យមានកូនទើបលទ្ធផលខ្លួនឯងរលូតបាត់តែពេលដែលខាងសៀងនិងអ្នកម្នាងឈានជាប់មានពូជអ្នកនោះគឺខ្ញុំម្ចាស់ឧស្សាហ៍ដាក់បណ្ដាសាពីក្រោយនិយាយអាក្រក់ខាងសៀងថាខ្លួនគេរលូតបាត់ជាកម្មពីអំអញមិញខ្ញុំម្ចាស់ស្រាប់ទៅចុកពោះមានកម្មពីដែរទេបាត់ល្វើយហើយមកឆ្លាតឆ្លាតបាត់សម្រាក់ទៅណាបាត់សម្រាក់ឲ្យច្រើនកុំគិតផ្ដេសផ្ដាសណាអត់អីទេអំបញ្ញមិញយើងយល់ឃើញថាល្វីងហើយក៏ផ្ទុំមួយសន្ទុះដែរបែរជាយល់សបិនឃើញរូបភាពទាំងនេះសិតឃើញស្នាជ្រៃត្រូវហើយឃើញស្នាជ្រៃពេលយើងភ្ញាក់ឡើងមកវិញក៏បានគូទុកទិដ្ឋភាពបែបនេះទៅប្រទះឃើញថាកាលពីមុនយើងមិនដែលសបិនឃើញជ្រៃជ្រះយ៉ាងនេះសោះនៅអត្តន័យពាក្យ4ម៉ាត់នេះអាចមកពីយើងតាំងពីដើមមកគ្មានឱកាសខ្លាយទៅជាពុករបស់គេព្រះអង្គអក្រក់មកពីខ្ញុំម្ចាស់យើងមិនមែនចង់បន្ទោសពួកអូននោះទេយើងគ្រាន់តែថ្ងៃនេះយើងចង់ប្រាប់ពួកអូនយើងប្រាថ្នា
ចង់ឲ្យពួកអូនទុកចោលសៅម៉ៅរៀងខ្លួនគឺដើម្បីយើងដើម្បីបុរបស់យើងបានធ្វើជាព្រះមេត្តាមានមេត្តាធម៌ម្នាក់រួមគ្នាបង្កើតក្រុមគ្រួសារមួយក្រុមបានទេមែនហើយពួកអូនមិនដែលមានឱកាសស្ដាប់សម្ដែងបុរបស់យើងនៅក្នុងផ្ទៃនោះទេជិនអូនយកទៅជារបស់អូនមកស្ដាប់ផ្ទៃរបស់អ៊ីឡានមើលទៅម៉ោះអាព្រះអង្គអេអូនសាមមើលទៅនៅពេលដែលយើងធ្វើដូចជាយានអូនអញ្ចឹងគឺពិតជាស្ដាប់ឮក្ដុកក្ដាក់ក្ដុកក្ដាក់សំឡេងបេះដូងដូនយើងក៏យល់ដឹងពីអារម្មណ៍ក្នុងនាមជាព្រះមេត្តាដែលរងចាំបុត្រប្រសូតមកគឺល្អប្រសើរខ្លាំងណាស់ជានអូនអ៊ីឡានអូនទាំងពីរនេះសិតទៅជាមហាសិទ្ធិរបស់យើងអ្វីដែលជាប់មាននោះគឺជាសាច់ឈាមរបស់យើងបើសិនជាអូនស្រឡាញ់ស្វាមីយើងសង្ឃឹមថាអូនអាចផ្សះផ្សាគ្នាសន្សំកុសលផលបុណ្យឲ្យបានច្រើនជួយប្រសូតបុត្រដាច់ខាតកុំឲ្យយើងខកបំណងបាបកម្មច្រើនប្រកាសជាខ្សែខ្លួនប្រាំប្រាំជួយខ្ញុំម្ចាស់ផងប្រាំប្រាំប្រាំជួយខ្ញុំម្ចាស់ផងប្រាំជួយខ្ញុំម្ចាស់ផងប្រាំប្រាំនេះគឺប្រមាប្រទៀនបិទដាក់អញមកបង្កាច់ខ្ញុំធ្វើបាយតែនេះខ្ញុំយកមកសងអញវិញអញចាក់ទៅពលដូចពុះធ្វើបាបគេសັບក្រក្រោយពេលហត់ទឹកសម្លាប់ព្រះម៉ែប្រទៀនបុតនេះរួចគេអាចទទួលកម្មពាក្យដូចខ្ញុំអញ្ចឹងកូនស្លាប់នៅក្នុងពោះគ្មានកូនធ្វើបុណ្យខ្ញុំមិនហត់ទេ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 ហត់ទេខ្ញុំមិនហត់ទេអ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 ត់ទេខ្ញុំមិនហត់ទេយិនអូនមានរឿងអីចាំមិនឲ្យចុះខ្ញុំពិតជាមិនចង់ទទួលកម្មពៀទេយិនអូនបាត់មិនអាច
មានរឿងអីទេទោះបីមានកម្មពីក៏ហិចមកឲ្យខ្លួនម៉ែចោះអ្វីទាំងនេះគឺម៉ែជាអ្នកធ្វើកុំខ្លាចអីបើអត់អីទេដឹងទេអរមកឆ្នាំតែខាងសៀងរលត់បាត់ចាប់តាក់តងជាមួយមេដាទេឆ្លើយនឹងខ្ញុំមកមេដាធ្វើមែនទេមែនសម្រាប់ពុជនេះគឺមានតោស្លាប់ហេតុអីបានជាមេដាធ្វើអញ្ចឹងបើម៉ែមិនធ្វើអញ្ចឹងបាត់មិននឹងអាចខ្លាចជាស្រីម្នាក់គត់ដែលជាប់មានពុជនេះអរិយមកតាមេដាបានធ្វើរហូតមេដាអាចបន្តជួយបុត្រីកំចាត់ឧបសគ្គបុត្រីទាំងអស់ជឿមេដាចុះណាបាត់មិនអាចមានរឿងអីទេបុត្រីចង់ចាំខ្លួនជាស្ដេចនៃហងទាំងពួងមេដាច្បាស់ជាបន្តការពារឋានៈរបស់បនពិធីសែនព្រះស្អែកនេះបត្រីនឹងនាងគូលោកអ៊ីឡានអាចអង្គុយស្លៀកពាក់ព្រះពស់និងស្បែកជើងដែលបានកំណត់ទទួលជូនពរព្រះគ្រូសាមានមេដាបានរៀបចំអ្វីអ្វីជាស្រេចធ្វើឲ្យនាងគូលោកអ៊ីឡានរំលូតបុតដោយចៃដន្យនៅក្នុងកម្មចម្ដៅទី4នោះមានកលិះយន្តដែលមេដាបានរៀបចំទុកឲ្យតែនាងគូលោកអ៊ីណានជន់ទៅគឺកិច្ចបន្ទប់ទីយើងសង្ឃឹមថាអូនអាចថែរក្សាគាត់ទៅស្រស់ស្រួលគ្នាសន្សំកុសលផលបុណ្យដាច់ខាតកុំឲ្យយើងខកប្រទេសAh!
ិនអីទេអត់ទោះទូមកគុំគ្មានលទ្ធភាពមិនចេះស្ត្រីបានរំលូតបត់ហើយក្រាបទូលព្រះអង្គនៅខាងក្រៅនៅឡើយបត្រីត្រូវអត់ទ្រាំThank you.